ដែលមានជីវភាពខ្វះខាតនៅក្នុងស្រុកនោះទទួលបានអំណោយជាស្បៀងសង្គ្រោះបន្ទាន់ពីរាជរដ្ឋាភិបាល ប្រជាពលរដ្ឋចំនួន២២៧គ្រួសារដែលមានជីវភាពខ្វះខាតមានចាស់ជរាជនមានពិការភាពនិងរងផលប៉ះពាល់ដោយទឹកជំនន់នៅក្នុងឃុំភ្នំលៀបនៅក្នុងស្រុកប្រណិតព្រះនិងឃុំស្ពានស្រែងក្នុងស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យទទួលបានអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនជារដ្ឋមន្ត្រីនិងសម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនតាមរយៈឯកឧត្តមឧបនាយករដ្ឋមន្ត្រីការគំចានប្រធានក្រុមការងាររាជរដ្ឋាភិបា
បានជំនាញទៅទីទួលសុវត្ថិភាពខណៈដំណាំស្រូវរបស់ប្រជាពលរដ្ឋនៅក្នុងក្រុងនិងស្រុកទាំង7បានរងផលប៉ះពាល់ជិត30,000ហិកតាជាមួយគ្នានោះអាយដាមឧបនាយករដ្ឋមន្ត្រីកែវកំចាន់បានណែនាំដល់ប្រជាពលរដ្ឋទាំងអស់ត្រូវបន្តការប្រុងប្រយ័ត្ននៅគ្រោះថ្នាក់ដែលនឹងកើតមានឡើងជាយថាហេតុពីចំនួនទឹកភ្លៀងនេះពិសេសត្រូវថែទាំសុខភាពមនុស្សចាស់និងកុមារជាប់ជាប្រចាំ ហើយអាជ្ញាធរមានសមត្ថកិច្ចគ្រប់ថ្នាក់ត្រូវតែប្រុងជើងការជួយប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពនៅក្នុងករណីចាំបាច់និងត្រៀមឱសថថ្នាំសង្កូវនិងត្រៀមស្ដារហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងត្រៀមទុកទឹកបម្រុងទុកសម្រាប់កសិកម្មនាពេលទឹកស្រកចុះទៅវិញ អំណោយនៅក្នុងពេលនេះក្នុងមួយគ្រួសារគឺទទួលបានអង្គរ10គីឡូក្រាមមី1កេះត្រីខ៥កំប៉ុងទឹកស៊ីអ៊ីវ3ដបទឹកត្រី3ដបមុង1សរុង1ថវិកា20,000រៀលនិងចូលបច្ច័យកសាងបាទ1លានរៀលអង្គរ១០០គីឡូក្រាមទី3ក្រុមគ្រូពេទ្យនៅឯស្រុកទាំង2ក្នុងស្រុកមាស្រុកហ្នឹងគឺទទួលបាន20,000រៀលទី4ជូនគ្រួសារដែលមានសមាជិកស្លាប់ដោយសារតែទឹកជំនន់8គ្រួសារនៅក្នុងមួយគ្រួសារមួយគ្រួសារទទួលបានថវិកា50,000រៀលទី5ស្រុកប្រណិតព្រះនគរបាលកងរាជអាវុធហត្ថ យោធាប្រជាការពារភូមិក្នុងមួយអង្គភាពថវិកា50,000រៀលទី6ជីវជនសសរជួរកថវិកា30,000រៀលផងដែរ